ចំណុចមួយដែលអាចនឹងមានប្រសិទ្ធភាពខ្ពស់ចំពោះមនុស្សដែលកំពុងតែប្រឈមជាមួយនឹងជំងឺទឹកនោមផ្អែមប្រភេទទី2គឺមានន័យថាគាត់មិនទាន់កើតជំងឺទឹកនោមផ្អែមប្រភេទទី2ថាឲ្យគាត់នឹងត្រូវញ៉ាំថ្នាំទឹកនោមផ្អែមមួយជីវិតដូចគេដូចឯងទេក៏ប៉ុន្តែវាគៀកនឹងការកើតហើយពេលដែលគៀកនឹងការកើតអាជាតិស្ករគាត់នឹងពេលខ្លះដូចអ្នកកើតទៅពេលខ្លះដូចអ្នកជាទៅពេលខ្លះក៏ខ្ពស់នៅចំចន្លោះមួយដែលមិនមែនអ្នកជាហើយក៏មិនមែនអ្នកឈឺណាហើយវាមានឥទ្ធិពលទៅលើខួរក្បាលគឺបើឲ្យប្រៀបធៀបកាលពីមុនដែលគាត់ជាតិស្ករត្រឹមតែ7ជាង8ជាងនៅពេលព្រលឹមគឺខួរក្បាលរបស់គាត់ស្រឡះគាត់ធ្វើកិច្ចការដោយអត់នឿយហត់ខួរក្បាលហើយគាត់មានការចងចាំហើយវាងវៃណាស់រហ័សណាស់ក៏ប៉ុន្តែនៅពេលដែលជាតិស្ករគាត់100 105 107វាមិនមែន126ឲ្យកើតទឹកនោមផ្អែមដោយថាស្តង់ដារថាត្រូវតែព្យាបាលនោះវាមិនមែនប៉ុន្តែខួរក្បាលគាត់មិនស្រឡះទេអញ្ចឹងបើសិនជាយើងចង់បញ្ជាកិច្ចការទាំងអស់ហ្នឹងគឺអាហារដែលយើងគួរញ៉ាំឲ្យសាក់របងមុនគេប្រហែលជារយៈពេល4អាទិត្យទៅ8អាទិត្យដំបូងហើយបើថាពិបាកពេកឲ្យសាក់តែ4ថ្ងៃទៅ8ថ្ងៃចុះណាអញ្ចឹងយើងសាក់អាហារបែបណាគឺគេឲ្យយើងញ៉ាំអាហារដែលមានជាតិស្ករតិចអាហារដែលសម្បូរស្ករហ្នឹងមានតិចអាហ្នឹងយើងកុំនិយាយដល់នំខេកកុំនិយាយដល់ស្ករសឬក៏ស្ករពោតឬក៏ស្ករអំពៅស្ករត្នោតអីយកទៅដាក់នៅក្នុងបង្អែមឬក៏យកទៅដាក់នៅក្នុងកាហ្វេឬក៏ថែមនៅក្នុងចានកាទៀបអីហ្នឹងយើងកុំនិយាយយើងនិយាយថាអាហារដែលមានជាតិស្ករក្រៅពីនំណាអាមួយនោះដឹងថាយើងអត់ញ៉ាំហើយតែក្រៅពីនោះឧទាហរណ៍ថាជាតិស្ករតិចហ្នឹងឧបមាថាយើងចង់ញ៉ាំដំឡូងណាញ៉ាំដំឡូងជំនួសបាយគឺដំឡូងហ្នឹងប៉ិនផ្លែក្រូចឃ្វិចអាធំអាចនឹងប៉ិនផ្លែក្រូចឆ្មាពណ៌លឿងមួយអាហ្នឹងមកពេលហ្នឹងមកដុំហ្នឹងគេហៅថាអាហារដែលមានជាតិស្ករតិចគេហៅ low carb diet ណា low carb carbohydrate ហ្នឹងតិចគឺមានន័យចឹងហើយបើសិនជាយើងគិតទៅពីបាយបើសិនជាយើងពុះវាទៅឲ្យមួយដុំហ្នឹងណាគឺប៉ុណ្្នឹងដែរណាប៉ុណ្្នឹងផ្លែប៉ោមអាតូចឬមួយក៏ប៉ុណ្្នឹងផ្លែក្រូចឆ្មាលឿងឬមួយក៏ប៉ុណ្្នឹងផ្លែក្រូចឃ្វិចអាធំល្មមអាហ្នឹងគេហៅតិចមួយទៀតក្រៅអំពីអាហារដែលវាមានជាតិស្ករហ្នឹងទៀតគេឲ្យយើងញ៉ាំផ្លែឈើតិចណាញ៉ាំផ្លែឈើតិចហ្នឹងគឺរើសអាផ្លែឈើណាដែលអត់សូវមានស្ករតែញ៉ាំបន្លែឲ្យច្រើនបន្លែហ្នឹងត្រូវឲ្យមានគ្រប់មុខគ្រប់ពណ៌គ្រប់ពេលទាំងឆៅទាំងឆ្អិនមួយទៀតគេឲ្យយើងញ៉ាំខ្លាញ់ច្រើនវិញខ្លាញ់ច្រើនហ្នឹងច្រើនប៉ុណ្ណាអាចមួយថ្ងៃ4ទៅ7ស្លាបព្រាបាយប៉ុន្តែត្រូវញ៉ាំខ្លាញ់ល្អគឺដូចជាប្រេងអូលីវអាល្អដែលខ្ញុំចំណាំនិយាយហ្នឹងហើយអាចថែមប្រេងដូងនៅក្នុងហ្នឹងហើយជួនកាលទៀតយើងមិនញ៉ាំបានទេព្រោះអីប្រេង5ស្លាបព្រាវាច្រើនណាស់អញ្ចឹងយើងអាចទៅញ៉ាំស្លាបមាន់មួយដែលជាស្លាបមាន់ធម្មជាតិនៅលើស្បែករបស់វាហ្នឹងវាមានខ្លាញ់ហើយណាមានពេលខ្លះយើងទៅញ៉ាំគ្រឿងសមុទ្របន្តិចណាឧទាហរណ៍ថាបកា2 3ឬក៏មឹក2 3តូចណានៅក្នុងហ្នឹងទោះជាយើងមិនបានប្រើប្រេងឬក៏ប្រើខ្លាញ់យកទៅចម្អិនក៏វាមានបង្កប់អាប្រេងអាខ្លាញ់ហ្នឹងរហូតដល់ទៅ 35% អីដែរនៅក្នុងហ្នឹងអញ្ចឹងសាច់ក៏រាងច្រើនបន្តិចប្រេងក៏រាងច្រើនបន្តិចបន្លែច្រើនមែនតើតែផ្លែឈើដែលមានជាតិស្ករតិចហើយអាហារដែលនៅក្នុងហ្នឹងដែលជាអាហារពេលហ្នឹងមានជាតិស្ករតិចហ្នឹងគឺបាយតិចដំឡូងក៏តិចនំប៉័ងក៏តិចហើយអត់ឲ្យបញ្ចូលគ្នាទេមិនមែនថាបាយផងដំឡូងផងណាញ៉ាំមិនឆ្អែតញ៉ាំបាយមកកូនចានចង្កឹះឲ្យទៅថែមដំឡូងមួយដុំទៀតមិនមែនអញ្ចឹងទេឬមួយក៏ដំឡូងឬមួយក៏បាយឬមួយក៏នំប៉័ងអញ្ចឹងបើសិនជាយើងសាកល្បងបែបហ្នឹងដោយគ្មានអាហារសម្រន់យើងអាចញ៉ាំមួយឆ្អែតហើយមានពេលខ្លះនៅក្នុងហ្នឹងដែលងាយជាងគេយើងធ្វើទៅជាស៊ុបហ្នឹងមានកម្លាំងណាស់គឺមានមែនតើហ្មងនៅក្នុងនោះបើយើងអត់ដាក់ស្ករអត់ដាក់ប៊ីចេងយើងស្ងោរឲ្យស៊ុបនឹងមានដំឡូងជ្វាមួយដុំ2ដុំឬក៏មានល្ពៅហើយថែមល្ហុងខ្ចីទៀតនៅក្នុងស៊ុបនឹងឬមួយក៏តឡាចទុំទៅក្នុងនឹង2 3ដុំទៀតហើយស្ពៃច្រើនមុខណាហើយក្នុងនឹងមានសរសៃវាវមានឆ្អឹងគោហើយមានខួររបស់ឆ្អឹងគោទៀតណាហើយយើងញ៉ាំទាំងឆ្អឹងខ្ចីវាទៀតណាអាហ្នឹងកុំថាអត់ឆ្អែតហើយកុំថាយើងឈឺអត់អាហារបាក់កម្លាំងមែនទេអ្នកជំងឺខ្ញុំមកប្រាប់ថាអ្នកគ្រូខ្ញុំញ៉ាំតិចជាងមុនតែខ្ញុំមានកម្លាំងច្រើនជាងមុនហើយខ្ញុំអត់ឃ្លាន2 3ម៉ោងម្ដងដូចមុនទេម៉ោង1អីចឹងក៏គាត់នៅតែធ្វើការបានអត់ចង់សន្លប់ដូចមុនណាលើមុនឲ្យធ្វើអញ្ចឹងបើមិនសន្លប់ទេភ្នាល់គាត់ថាអញ្ចឹងហើយមួយទៀតបើថាវាពិបាកខ្លាំងពេកជាពិសេសមនុស្សចាស់ឲ្យតែគាត់មានឆន្ទៈគឺយើងអាចនឹងបំរើគាត់បានស្រួលណាស់តែមនុស្សចាស់ខ្លះគាត់អត់មានឆន្ទៈថាចង់តមយើងពិបាកបំរើគាត់ណាស់អញ្ចឹងមនុស្សចាស់ដែលគាត់អស់ធ្មេញពិបាកទំពាអញ្ចឹងយើងធ្វើអាស៊ុបដូចខ្ញុំថាមិញហ្នឹងហើយយើងដាក់ទឹកស៊ុបហ្នឹងឲ្យកុំឲ្យវាប្រៃហើយយើងកិនឲ្យគាត់ណាម្ដងឲ្យមួយចានចង្កឹះក៏បានមួយចានគោមក៏បានគាត់ហូបបានប៉ុន្មានឲ្យគាត់ប៉ុណ្ណឹងសាកមើលណាពីព្រោះនៅក្នុងហ្នឹងប៉ុន្មានទៅបើវាជាបន្លែណា
ហើយវាជាសរសៃវាទីទួយសាច់មួយចំណិតពីចំណិតទួយហ្នឹងនៅក្នុងស៊ុបយើងមានតែដាក់សាច់ទាំងដុំណាអ្នកខ្លះដាក់ដែរហ្នឹងអ្នកខ្លះញ៉ាំដែរហ្នឹងតែយើងឲ្យកុំញ៉ាំច្រើនពេកដូចខ្ញុំប្រាប់យើងថាច្រើនពេកអត់ល្អទេប៉ុន្តែត្រូវមានម្ដុំកន្លះខាំក្នុងមួយថ្ងៃជាការយ៉ាងច្រើនបំផុតមួយខាំក្នុងមួយថ្ងៃចឹងទៅមួយថ្ងៃមិនមែនមួយពេលទេណាហើយក្នុងចំណោមហ្នឹងពេលព្រឹកឲ្យបាន30ក្រាមមានន័យថាតិចជាងកន្លះខាំបន្តិចព្រោះកន្លះខាំហ្នឹង50ក្រាមអញ្ចឹងពេលព្រឹកយើងគួរមាន30ក្រាមបើសិនជាមើលទៅពងទាត2ពងទានោះបានគ្រប់30ក្រាមពេលព្រលឹមហ្នឹងអញ្ចឹងអាហ្នឹងគឺជាវិធីដែលយើងរស់ស្រួលហើយយើងអាចនឹងផ្លាស់ប្ដូរពីព្រោះអាហ្នឹងល្អជាងគេសម្រាប់មនុស្សដែលគាត់ចង់សម្រកទម្ងន់ចង់បញ្ជៀសជំងឺទឹកនោមផ្អែមហើយពិសេសជាងនឹងទៅទៀតសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលគាត់ធុញទ្រាន់នឹងការញ៉ាំថ្នាំហើយមនុស្សខ្លះទៀតគាត់ត្រូវញ៉ាំថ្នាំហើយក៏ប៉ុន្តែគាត់ខ្លាចពីព្រោះត្រូវញ៉ាំថ្នាំមួយជីវិតនៅមានពេលខ្លះឲ្យគាត់ញ៉ាំតាមមួយអាទិត្យឬក៏5ថ្ងៃគាត់ពិបាកចង់ងាប់ហើយចូលទៅរំឲ្យគាត់ញ៉ាំមួយជីវិតអញ្ចឹងតើអ្នកគ្រូខ្ញុំសាក់លបងធ្វើមើលធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងថាឲ្យតែមានចិត្តសាក់លបងមើលសិនព្រោះមានពេលខ្លះវាអត់ជោគជ័យភ្លាមទេប៉ុន្តែការព្យាយាមយើងព្យាយាមម្ដងហើយម្ដងទៀតហើយពេលដែលព្យាយាមអញ្ចឹងយើងនៅក្នុងសង្គមកុំសូវទៅក្បែរគេពេកពីព្រោះមនុស្សឥឡូវចូលចិត្តបាញ់គេបាញ់ឯងបាញ់មិនខ្លះឃើញគេតមអីអញ្ចឹងខ្លួនអត់តមអត់បានជួយលើកទឹកចិត្តគេទេប៉ុន្តែចេះតែបន្ទោសចេះតែបង្អាប់គេបង្អាប់លេងអញ្ចឹងទៅណាហើយពាក្យហ្នឹងខ្ញុំឮសពីអ្នកជំងឺរបស់ខ្ញុំច្រើនអ្នកមកវិញទេថាអ្នកគ្រូឲ្យគេបាញ់ខ្ញុំដូចអីចឹងសួរគេបាញ់មិនគាត់ថានៅលើតុបាយតែយើងនិយាយអីគេនាំគ្នាព្រួតស្ដីឲ្យយើងម្នាក់មួយម៉ាត់គេបាញ់ខ្ញុំដល់ហើយគាត់ប្រាប់ខ្ញុំថាអញ្ចឹងបើសិនជាអញ្ចឹងមែនយើងកុំចូលក្នុងចំណោមអីណាដូចមានអ្នកខ្លះមកថាឲ្យខ្ញុំថាហៅទៅអត់ព្រមទៅណាថាអត់ទេខ្ញុំញ៉ាំរបស់នឹងអត់បានទេស្រាប់តែគាត់ថាឲ្យខ្ញុំថាអញ្ចឹងរស់ម្នាក់ឯងទៅខ្ញុំថាអត់ទេខ្ញុំរស់ជាមួយគេជាមួយឯងតែខ្ញុំសុំញ៉ាំម្នាក់ឯងខ្ញុំញ៉ាំម្នាក់ឯងតែខ្ញុំចង់រស់ជាមួយគេហើយមានពេលខ្លះខ្ញុំអាចនឹងរស់យូរជាងគេទៀតអញ្ចឹងខ្ញុំប្រាប់ថានេះជាជំរឿសរបស់ខ្ញុំជំរឿសមានច្រើនប៉ុន្តែមនុស្សមិនព្រមជ្រើសរើសយកអ្វីដែលស័ក្តិសមនឹងខ្លួនទេចូលចិត្តតែជ្រើសរើសឲ្យស័ក្តិសមនឹងអ្នកដទៃនៅជុំវិញខ្លួនណាឧទាហរណ៍ដូចជាសង្គមណាចង់ចូលសង្គមជាមួយគេណាបើសង្គមគេជុលកៅសង្គមគេរាល់ល្ងាចផឹកស៊ីហើយយើងឈឺយើងទៅជាមួយគេអត់បានយើងចង់ទៅទៀតមិនកើតណាហើយបើយើងនៅតែចង់ទៅយើងមិនមែនគ្រាន់តែយើងស្ពាយថ្នាំមួយមុខមួយជីវិតទេយើងអាចមួយមុខហើយមួយមុខទៀតហើយមួយមុខទៀតហ្នឹងវាចេះតែច្រើនទៅហើយអត់ជាទេហើយពេលដែលត្រូវតอมគឺតอมខ្លាំងជាងគេទៀតបើថាឥឡូវឲ្យតอมពីឥឡូវទៅចិត្តកើតទំនោរផ្អែមអត់ព្រមតอมទេណាស្មានតែដល់ពេលកើតទំនោរផ្អែមហើយញ៉ាំថ្នាំហើយនោះស្មានតែឈប់តอมហីតอมតែដដែលនឹងតอมជាងនឹងទៀតហើយគ្រាន់តែថាតอมហើយញ៉ាំថ្នាំហើយនៅតែអត់ជាទៀតហើយមានផលវិបាកជាច្រើនទៀតអញ្ចឹងមនុស្សខ្លះពេលដែលខ្ញុំនិយាយដល់ចំណុចហ្នឹងគាត់ភ្ញាក់ហើយបើថ្ងៃហ្នឹងគាត់អត់ភ្ញាក់យ៉ាងហើយឆ្នាំក្រោយក៏គាត់នឹកឃើញម្ដងទៀតដែរអញ្ចឹងគេថាឲ្យយើងនិយាយទៅមានពេលខ្លះនិយាយឲ្យច្រើនដងទៅគេឈប់សគាតិចទៅគេអាចនឹងស្ដាប់បានហើយបើសិនជាគេស្ដាប់មិនបានឲ្យគេទៅតាមផ្លូវគេថ្ងៃណាមួយទៅដល់ពេលគេឈឺជួនកាល5ឆ្នាំ7ឆ្នាំបានត្រឡប់មកវិញហើយកុំភ្លេចពាក្យមួយម៉ាត់ពេលដែលយើងបញ្ជិះជំងឺទឹកនោមផ្អែមប្រភេទទី2បានគឺយើងបញ្ជិះបាននៅជំងឺមួយដែលកើតចេញអំពី metabolic dysfunction ហើយស្អីទៅ metabolic dysfunction ណា metabolic dysfunction មានន័យថាយើងញ៉ាំអាហារយើងចង់បានអាហារយកទៅធ្វើជាថាមពលហើយឲ្យមានសំណល់គីមីតិចតួចដែលវាមិនពុលដល់ខួរក្បាលយើងបេះដូងយើងតម្រងនោមយើងនិងគ្រឿងក្នុងយើងហើយនឹងប្រាជ្ញាយើងស្មារតីយើងផ្លូវចិត្តយើងអាហ្នឹងគឺជា metabolic ដែលវា function ល្អគឺវាបំពេញតួនាទីល្អណាប៉ុន្តែនៅពេលដែលជាតិស្ករនឹងវាឡើងខ្ពស់ទៅតាមផ្លូវប្រឈមនឹងកើតជំងឺទឹកនោមផ្អែមប្រភេទទី2គឺការផលិតថាមពលចិញ្ចឹមរាងកាយឲ្យមានឥទ្ធិពលឲ្យមានថាមពលប្រាជ្ញាវាងវៃមិនមានជំងឺរ៉ាំរ៉ៃនោះវាធ្វើអត់កើតទេណាគឺផលិតថាមពលចេញពីអាហារដ៏ច្រើនសម្បើមលើសលប់ដែលយើងញ៉ាំជ្រុលហ្នឹងគឺបានថាមពលតិចជាងគេហើយបានសំណល់គីមីច្រើនរហូតដល់យើងចាក់ចោលមិនទាន់ពីព្រោះយើងញ៉ាំស្មើនឹងមនុស្ស 2-3 នាក់ហើយអញ្ចឹងយើងមានគូតបាត់ជើងធំតែមួយហើយយើងមានកន្លែងឈឺនោមតែមួយណាហើយអញ្ចឹងទៅវាចេញអត់ទាន់ហ្មងដល់ពេលចាក់អាសំណល់គីមីហ្នឹងវាចាល់ដល់ពេលវាចាល់ទៅអាខួរក្បាលក៏ដើរអត់ល្អបេះដូងក៏ដើរអត់ល្អតម្រងនោមក៏ដូចគ្នាថ្លើមក៏ដូចគ្នាសាច់ដុំដៃសាច់ដុំជើងក៏ដូចគ្នាប្រាជ្ញាស្មារតីក៏ដូចគ្នាហើយសុខភាពផ្លូវចិត្តក៏ដូចគ្នាដែរវាពុល